បាទសូមជម្រាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំមានលំហាត់មួយយកមកធ្វើការចែករំលែកដល់អ្នកទាំងអស់គ្នាលំហាត់គេឲ្យ x បូក y បូក z ស្មើ0ចំពោះគ្រប់ចំនួនពិត x y z ចូលកំណត់តម្លៃ a ដែលស្មើ x កតា1ចែកនឹង y បូក1ចែកនឹង z បូក y កតា1ចែកនឹង x បូក1ចែកនឹង z បូក z កតា1ចែកនឹង x បូក1ចែកនឹង y ចឹងយើងមើលថាគេឲ្យតែ x បូក y បូក z ស្មើ0ហើយគេចង់សួររក a ហ្នឹងស្មើនឹងប៉ុន្មានចឹងយើងមានកន្សោម a ប៉ុណ្ណឹងយើងត្រូវបំបែកវាយ៉ាងណាក៏ដោយឲ្យបាន x បូក y បូក z មកហើយចំនួនវាដោយ0មកគឺយើងអាចរកតម្លៃ a ឲ្យបានហើយចឹងឥឡូវយើងធ្វើការដោះស្រាយវាមកកំណត់តម្លៃ a ស្មើនឹងប៉ុណ្ណឹងមកបន្ទាប់មកគឺជំហានដំបូងគឺយើងត្រូវធ្វើការតម្រូវភាគបែងវាគឺតម្រូវភាគបែងនៅក្នុងវងកញ្ចក់នឹងសិនមកអញ្ចឹងគឺយើងបាន a របស់យើងស្មើ x កតាយើងគុណកន្សោមឆ្លាស់មកនៅក្នុងវងកញ្ចក់ហ្នឹងអញ្ចឹងយើងបាន z បូក y ចែកនឹង y z បូក y កតាគុណកន្សោមឆ្លាស់ដែរមកយើងបាន x បូក z ចែកនឹង x z បូក z កតា x បូក y ចែកនឹង x y បន្ទាប់មកគឺយើងត្រូវយកសមត្ថកម្មយើងមកបំបែកហើយនៅពេលដែលយើងបំបែកមកគឺយើងអាចចំនួនវាបានហើយអញ្ចឹងឥឡូវយើងដាក់សិនមកមិនយើងដឹងនេះដោយ x បូក y បូក z ស្មើ0អញ្ចឹងយើងត្រូវការទាញរក z បូក y ដើម្បីយកទៅចំនួននៅក្នុងកន្លែងដែលយើងតម្រូវភាគបែងនេះមិញហ្នឹងអញ្ចឹងគឺយើងយក x បូក y បូក z ស្មើ0ហ្នឹងយើងទាញរក z បូក y មកយើងបោះ x ទៅគឺយើងបានដក x ហើយយើងយកនឹងដដែលទាញទៀតមកយើងត្រូវរក x បូក z ចឹងយើងបោះ y ទៅបានដក y ហើយ x បូក y យើងបោះ z ទៅបានដក z ចឹងឥឡូវយើងមើលថាកន្លែងតម្រូវភាគបែងយើងគឺ x បូក y យើងចំនួនដោយដក x មកហើយ x បូក z ចំនួនដោយដក y ហើយ x បូក y ចំនួនដោយដក z អញ្ចឹងយើងចំនួនទៅគឺយើងបាន a ស្មើ x កតាដក x ចែកនឹង y z បូក y កតាដក y ចែកនឹង x z បូក z កតាដក z ចែកនឹង x y បន្ទាប់មកគឺយើងបំបត្តិវងកញ្ចក់ទៅយើងគុណ x គុណ y គុណនឹង z ចូលឡើងទៅលើទៅគឺយើងបាន a របស់យើងគឺដក x ក្រេចែកនឹង y z បូកដក y ក្រេចែកនឹង x z បូកដកនឹង z ក្រេចែកនឹង x y បន្ទាប់មកគឺយើងចាប់សញ្ញាដកវាជាកតាមកហើយយើងធ្វើការតម្រូវភាគបែងម្ដងទៀតយើងមើលថាតួទី1គឺខ្វះ x តួទី2ខ្វះ y តួទី3គឺខ្វះ z គឺខ្វះនៅភាគបែងហ្នឹងជាងយើងធ្វើការតម្រូវភាគបែងដូចគ្នាមកគឺយើងយកភាគបែងរួម x y z អញ្ចឹងគឺយើងចាប់សញ្ញាដកឲ្យដែរមកគឺយើងគុណទៅយើងបាន a របស់យើងស្មើនេះចាប់សញ្ញាដកមកយើងមើលថាតួទី1ខ្វះ x យើងគុណទៅគុណនឹងលើទាំងខមអញ្ចឹងយើងបាន x គីបហើយគុណទៀតមក y គីបនិង z គីបអញ្ចឹងយើងចាប់សញ្ញាដកទៅនៅសល់បូកយើងគុណទៅដូចដើមវិញហើយអញ្ចឹងគឺយើងបាន x គីបបូក y គីបចែកនឹង z គីបនៅលើតម្រូវភាគបែងរួមរបស់យើងមិញគឺ x y z បន្ទាប់មកយើងមើលថាឥឡូវហ្នឹងយើងត្រូវបំលែងវាយ៉ាងណាឲ្យបាន x បូក y បូក z ព្រោះថាតម្លៃហ្នឹងធ្វើឲ្យវាស្មើ0អញ្ចឹងយើងមើលថា x គីបបូក y គីបបូក z គីបនេះមិនមែនស្មើ0ដែរទេសមត្ថកម្មដែលគេឲ្យគឺ x បូក y បូក z ស្មើ0ទេអញ្ចឹងឥឡូវខ្ញុំធ្វើការបំលែងវាទៅគឺខ្ញុំបានប៉ុណ្ណេះ a ស្មើនឹងដកកតា x បូក y បូក z កតា x ក្រេបូក y ក្រេបូក z ក្រេដក y z ដក z x ដក x y បិទវងចោលវិញបូក 3x y z
ចែកនឹង x y សិតនេះខ្ញុំបំលែងវាទៅគឺបានប៉ុណ្ណឹងមានន័យថាយើងនៅពេលដែលយើងគុណវាចូលទៅហើយសម្រួលទៅនៅសល់តែ x គីប y គីបសិតគីបឥឡូវខ្ញុំដាក់ឲ្យខ្លះយើងមើលនេះព្រោះនេះយើងគុណ x ចូលទៅដំបូងយើងគុណ x ចូលគឺ x គុណនឹង x ការ៉េបាន x គីបហើយគុណតទៀតមកគឺបាន x y ការ៉េបូក x សិតការ៉េដក x y សិតដកសិត x ការ៉េដក y x ការ៉េគឺយើងគុណចូលហើយមួយទៀតយើងធ្វើការគុណ y ទៅកន្លែងនេះគឺខ្ញុំគុណវាដើម្បីឲ្យទូទាត់ដល់អ្នកទាំងអស់គ្នាកាន់តែច្បាស់បន្ទាប់មកយើងគុណ y ចូលទៀតគឺយើងបាន y x ការ៉េបូក y គីបបូក y សិតការ៉េដកសិត y ការ៉េដក x y សិតដក x y ការ៉េហើយនៅសិតមួយទៀតយើងគុណចូលទៀតមកគឺយើងបានសិត x ការ៉េបូកសិត y ការ៉េបូកសិតគីបដក y សិតការ៉េដក x សិតការ៉េដក x y សិតបន្តមកយើងមើលតាមពណ៌របស់ខ្ញុំទៅគឺមានន័យថានៅពេលដែលយើងគុណចូលសិតតែលេខសម្រួលបានយើងមើលថាបូក x នេះពណ៌ក្រហមហ្នឹងបូក x y ការ៉េហើយយើងមើលពណ៌ក្រហមនេះទៅគឺដក x y ការ៉េយើងមើលតាមពណ៌ហ្នឹងទៅសិតតែសញ្ញាវាបូកដកទាំងអស់អញ្ចឹងអ្នកទាំងអស់គ្នាអាចមើលវាបានទៅបន្តមកមានន័យថាវាស្មើប៉ុណ្ណឹងពិតប្រាកដហើយអញ្ចឹងយើងដាក់បានហើយយើងមើលថា x បូក y បូកសិតយើងគឺវាស្មើ0អញ្ចឹង0គុណនឹងមកកសោមហ្នឹងក៏វានៅតែ0ដែរអញ្ចឹង0យើងមិនដាក់ទេគឺនៅសល់តែដក 3x y សិតចែកនឹង x y សិតគឺនៅសល់តែប៉ុណ្ណេះ a ស្មើនឹងដក 3x y សិតចែកនឹង x y សិតអញ្ចឹងយើងមើលថា x y សិតដូចគ្នាយើងសម្រួលចោលទៅអញ្ចឹងយើងរកឃើញហើយនេះ a របស់យើងគឺស្មើដក3អញ្ចឹងយើងដាក់មកដូចនេះ a ស្មើដក3អញ្ចឹងលំហាត់នេះគឺយើងអាចរកវាឃើញហើយអញ្ចឹងយើងមានតែប៉ុណ្្នឹងទេលំហាត់យើង